បើយើងដាក់ចិត្តថាវឹកហាត់អីអត់បារម្ភទេគាត់វាយមកអតងមួយបងឡាច់តារាអត់រំពឹងខ្ពស់ទេត្រឹម50 50អារម្មណ៍ថាសប្បាយចិត្តហើយឮថាគាត់ក៏ជាងខ្លាំងមួយរូបនៅថៃ fight ដែរតែខ្ញុំបដិញ្ញាចិត្តនឹងធ្វើអស់ពីសមត្ថភាព។ សម្រាប់បងបានដឹងពីដៃគូយើងខ្លះខ្លះហ្នឹង បានមើលវីដេអូគាត់គាត់ល្អនៅថៃ fight បាទ។ សម្រាប់បងមើលឃើញថាចំណុចល្អរបស់គាត់ហ្នឹងមានតាណាខ្លះដែលបងជួយ គាត់ល្អដៃពួកអេរ៉ង់គាត់ល្អដៃ ហើយសម្រាប់បងកន្លងមកអាសាជួបកីឡាកររងទេ ជួបជួបតាបងធ្លាប់វាយគាត់ស្លាប់ឈ្នះប្រាក់រង្វាន់1លានរៀលនៅ Extreme ដែរ។ ដោយសារតែកន្លងមកយើងក៏ធ្លាប់ប៉ះកីឡាកររងច្រើនហើយ បាទច្រើន ហើយអញ្ចឹងគិតថាប៉ះកីឡាកររងដៃគូថ្មីនេះមានក្តីបារម្ភទេ អត់ទេកីឡាករបើយើងដាក់ចិត្តថាវឹកហាត់អីអត់បារម្ភទេចាញ់ឈ្នះកីឡាតែយើងធ្វើអស់ពីសមត្ថភាព។ ដោយសារដៃគូថ្មីដែលយើងត្រៀមប៉ះហ្នឹងឮតែធ្លាប់ប៉ះមួយឡាយសន្ទ្រាទៀតឡាយចត្រា បាទឃើញគាត់វាយមកអតងមួយបងឡាច់តារា ហើយគិតថាដាក់ជំនឿចិត្តលើខ្លួនឯងប្រមាណភាគរយដែរសម្រាប់ការប្រកួត សម្រាប់ខ្ញុំអត់រំពឹងខ្ពស់ទេត្រឹម50 50បន្ទុ50ទៀតលើរេញឲ្យញ៉ាកណ្ដាលនេះដាក់បន្ទុ ចុះសម្រាប់ការត្រៀមខ្លួនវិញមិនដែរបងដល់ពេលនេះ ខ្ញុំត្រៀមរួចរាល់ហើយបងបាទ។ ហើយទៅលេងខេត្តកំពង់ធំជាលើកទីប្រហែលសម្រាប់បង លើកទី1បង លើកទី1 បាទ។ ហើយសម្រាប់បងគិតថាការប្រកួតតាមខេត្តចឹងវាល្អមិនដែរ ខ្ញុំអត់ដែរលើកទី1បងដែលទៅប្រកួតតែថាសប្បាយធ្វើឲ្យបងប្អូននៅកំពង់ធំឲ្យទស្សនាឲ្យសប្បាយចិត្ត។ គិតថាការរៀបចំឲ្យមានការប្រកួតតាមខេត្តចឹងវានឹងជួយលើកស្ទួយវិស័យគុនខ្មែរមិនដែរបង បាទបានកីឡាគាត់រៀបចំតាមខេត្តចឹងឲ្យគាត់អ្នកតាមខេត្តដែលថាគាត់បានទៅមើលផ្ទាល់ឥឡូវបណ្ដាលចោះដល់ខេត្តផ្ទាល់ផ្ទាល់បណ្ដាល អញ្ចឹងអាចថាជាការតាក់ទាញឲ្យយុវជន បាទ គាត់ចាប់អារម្មណ៍មហាត់ឡាច្រើនហ្នឹង បាទបង ហើយសម្រាប់បងមានជាពាក្យពេចន៍អីផ្ដាំផ្ញើទៅកាន់អ្នកខេត្តកំពង់ធំទេសម្រាប់ការប្រកួតនាចុងសប្តាហ៍ ខ្ញុំមានតែលើករៀមដែរ10ឲ្យគាត់ចូលមើលកម្មវិធី PNN តែរៀបចំនៅខេត្តកំពង់ធំឲ្យច្រើនកក បាទអរគុណច្រើនបង បាទសូមអរគុណ។